បាទទោះរដូវក្តៅបងប្អូនខែ2ខែ3ខែ4នេះហើយឥឡូវនេះខែ2បងប្អូនថ្ងៃទី14បាទទិវានៃក្តីស្រឡាញ់បាទអឹមទោះរដូវក្តៅក៏ពិតមែនប៉ុន្តែបើសិនជាយើងដាំដុះយើងដាក់ទឹកវាបានត្រឹមត្រូវយើងដាំមានម្លប់អីសមស្របកវ៉ាញយើងនៅតែដោះលូតលាស់ល្អខៀវស្រងាត់តែម្ដងបងប្អូនបាទនៅតែដោះលូតលាស់ល្អខៀវស្រងាត់តែម្ដងបើសិនជាយើងដាក់ទឹកមិនត្រឹមត្រូវវិញណាបងប្អូនបាទច្បាស់ជាស្រពោនស្លោកតែម្ដងអញ្ចឹងហើយបងប្អូនក្នុងការដាំដោះកវ៉ាញបាទត្រូវគិតពិចារណាទៅលើទឹកបាទទៅលើទឹកហើយនឹងម្លប់បាទនៅទីនេះរៀងស្ទើរម្លប់ប៉ុន្តែដោយសារយើងព្យាយាមទឹកបងប្អូនបាទម្លប់នឹងដោយសារខ្ញុំបកស្បៃចេញបាទបកស្បៃចេញហើយអាចនឹងត្រូវប្រក់វិញឆាប់ឆាប់នេះហើយបើមិនអញ្ចឹងទេកវ៉ាញយើងនឹងស្លោកអស់ហើយបាទនេះបងប្អូនយើងដាក់ទឹកដាក់អីចឹងទៅស្រស់ស្រាយបាទថ្ងៃត្រង់ម៉ោង1ម៉ោង2នេះអឺដាក់ទឹកឲ្យវាទៅវាស្រស់ស្រាយមកវិញដែរបងប្អូនហើយខាងនេះនៅកំពុងតែដាក់ទឹកបងប្អូននេះបាទនេះកំពុងតែដាក់ទឹកដោយសារវាអត់សពចឹងដាក់ម្ដងមួយជួរបងប្អូនដាក់ម្ដងមួយជួរបាទអត់ម្ដងមួយជួរទេវាអត់សពអានេះយើងទើបតែបិទមិញបងប្អូនបាទយើងប្រើប្រព័ន្ធទឹកវិលបាទទឹកវារត់អត់រួចចឹងទៅក៏ដាក់ម្ដងមួយជួរម្ដងមួយជួរបាទចឹងបងប្អូនក្នុងការដាំដុះកវ៉ាញខ្ញុំតែងតែបញ្ជាក់ម្ដងហើយម្ដងទៀតបើបងប្អូនអត់មានម្លប់ទេអត់ចាំបាច់ដាំទេបាទកុំដាំនាំតែខាត់ពេលខាត់កម្លាំងខាត់លុយបាទខាត់លុយយើងទិញពូជទិញអីវារៀងថ្លៃដែរបាទហើយទី2ក្រៅពីម្លប់ហ្នឹងទី2សំណើមបាទទឹកបើបងប្អូនអត់មានពេលវេលាគ្រប់គ្រាន់ក្នុងការដាក់ទឹកវាឲ្យបានទៀងទាត់ទេអឹមបងប្អូនអត់បានរៀបចំវាឲ្យបានល្អសម្រាប់សំណើមដីអីហ្នឹងទេដាំច្បាស់ណាស់មិនរស់ទេបងប្អូនបាទមិនរស់ទេបាទ